ចានេះគឺជា RD 810ប្រភេទនេះបងបងគឺងាយស្រួលប្រើមែនតើនេះខ្ញុំ unboxing មកគឺវាមាន tele ខ្សែភ្លើងសភៅណែនាំទៀតតែខ្ញុំភ្លេចបង្ហាញបងប្អូនទាំងអស់គ្នាហើយពេលយើងបើកវាមកគឺ program វាគឺបែបហ្នឹងអញ្ចឹងបើសិនជាបងបងចង់ភ្ជាប់ជាមួយនឹងទូរស័ព្ទអីទូរស័ព្ទ Android ចូល Miracast អញ្ចឹងពេលដែលចូល OK លើ Miracast ហ្នឹងមកបន្ទាប់ពី OK ហើយបងប្រកាសជាចេញ program បែបនេះហើយពេលដែលចេញ program បែបហ្នឹងគឺយើងមកមើលទូរស័ព្ទរបស់យើងយើងអូសពីលើចុះក្រោមអានេះសម្រាប់ទូរស័ព្ទ Samsung ណាបន្ទាប់មកយើងយកពាក្យថា Smart View OK លើ Smart View ហ្នឹងមកនោះ device ដែលយើងចង់ភ្ជាប់យើងចុច delete by ហ្នឹងមកអញ្ចឹងបើសិនជាទូរស័ព្ទយើងបង្ហាញអី projector ហ្នឹងក៏វាបង្ហាញនឹងដែរហើយបើសិនជាយើងមាន account Netflix អីយើងបង្ហាញ account Netflix អីក៏បានដែរបង្ហាញ account Netflix អីគឺយើងចង់លេង Netflix អញ្ចឹង Netflix ក្នុងរឿង Netflix យើងលេងអីក៏លេងអាហ្នឹងប៉ុន្តែខ្ញុំនេះខ្ញុំបញ្ជាលើ YouTube អញ្ចឹងខ្ញុំបញ្ជាលើ YouTube ខ្ញុំបើក YouTube ចេញមកខ្ញុំចង់មើលរឿងអីនៅក្នុង YouTube ខ្ញុំចុច select លើ YouTube ហ្នឹងមកគឺងាយស្រួលមែនតើ រឿងហារីនិងកសិដ្ឋានធម្មជាតិរបស់គាត់កាលពីព្រេងនាយនៅឯជើងភ្នំ For Everest មានភូមិមួយឈ្មោះថាម៉ាគូណាដែលគេតាំងនៅដោយកុលសម្ព័ន្ធបុរាណមនុស្សទើនៅលើកំពូលភ្នំមានតាចាស់រីករាយម្នាក់រស់នៅឈ្មោះថាហារីដែលជាម្ចាស់កសិដ្ឋានធម្មជាតិហារីគឺជាមនុស្សនិងលោភលន់ម្នាក់ចូលណាស់គឺជាអ្នកលក់បន្លែធម្មជាតិម្នាក់នៅក្នុងភូមិម៉ាគូណានោះដែរតែគាត់ទាញប្រយោជន៍យកពីវាអ្នកភូមិគ្មានជំរឿនរហូតដល់ហារីបើកហាងរបស់គាត់ឡើងគ្រប់គ្នាឈប់ទិញពីចូលណាស់ហើយទៅទិញពីហាងរបស់ហារីវិញ តើថ្លៃប៉ាវពីថ្លៃប្របាត់ដែរ 2ផ្លែប៉ោងថ្លៃ4កុក ហេហើយនិយាយលេងទេបែបទេតោះរីគីទៅរកហាខារីខ្លាចជួយរបស់គាត់ឆ្កាច់ជាង បើរឿងនេះបន្តកើតឡើងដូចនេះខ្ញុំមិនត្រូវចាប់ផ្ដើមស្វែងរកការងារថ្មីហើយខ្ញុំឆ្កល់ណាស់ថាមិនបានជាបន្លែផ្លែឈើឬក៏ នេះគឺយើងភ្ជាប់ជាមួយនឹងកុំព្យូទ័រអញ្ចឹងកុំព្យូទ័រគឺយើងប្រើខ្សែក៏បានអត់ក៏បានដែរអញ្ចឹងមើលរូបភាពជាក់ស្ដែងពេលដែលខ្ញុំភ្ជាប់ជាមួយនឹងកុំព្យូទ័រ។